ទូទៅមានមនុស្សមិនច្រើនទេដែលដឹងអំពីវិធីសាស្ត្រនៃការរកស៊ីរបស់លោកដូណាល់ត្រាំនៅពេលដែលគេនិយាយអំពីភាពមានបានរបស់លោកនោះគេនឹកឃើញភ្លាមពីឪពុករបស់លោកលោកហ្វេត្រាំគឺជាឪពុករបស់លោកដូណាល់ត្រាំដែលជាប្រធានាធិបតីអាមេរិកទី45នាពេលបច្ចុប្បន្ននេះលោកហ្វេត្រាំកើតនៅថ្ងៃទី11ខែតុលាឆ្នាំ1905នឹងបានទទួលមរណភាពនៅថ្ងៃទី25ខែមិថុនាឆ្នាំ1999លោកគឺជាអ្នកវិនិយោគិនផ្នែកអចលនទ្រព្យជោគជ័យម្នាក់នៅក្នុងសហរដ្ឋអាមេរិកនិងជាអ្នករៀបចំគម្រោងអភិវឌ្ឍន៍ទីក្រុងញូវយ៉កឲ្យមានភាពល្បីល្បាញឪពុករបស់ប្រធានាធិបតីរូបនេះបានបង្កើតនូវគំនិតដ៏អស្ចារ្យមួយដែលធ្វើឲ្យកូនកូននិងសាច់ញាតិរបស់ខ្លួនខ្លាចជាអ្នកមានខាងក្រោមនេះគឺជាវិធីសាស្ត្រនៃការរកស៊ីរបស់លោកហ្វេត្រាំដែលធ្វើឲ្យកូនកូនរបស់គាត់ខ្លាចជាអ្នកមាន1. ការជួលនិងទិញត្រឡប់អំវិញនៃអចលនទ្រព្យនៅក្នុងឆ្នាំ1940លូហ្វេត្រាំបានទិញដីមួយកន្លែងនៅម្ដុំ Coney Island ក្នុងតំបន់ Brooklyn នៃសហរដ្ឋអាមេរិកដើម្បីបង្កើតជា Beach Haven Apartment បន្ទាប់មកទៀតគាត់បានផ្ទេរគម្រោងនេះទៅឲ្យកូនគួររបស់គាត់ជាអ្នកកាន់កាប់ដែលក្នុងនោះក៏មានលោកដូណាល់ត្រាំម្នាក់ផងដែរកូនគួរទាំងប្រាក់របស់គាត់បានក្លាយជាម្ចាស់នៃទ្រព្យសម្បត្តិទាំងនោះហើយលោកដូណាល់ត្រាំនៅពេលនោះទើបតែមានអាយុ3ឆ្នាំតែប៉ុណ្ណោះតាមកិច្ចសន្យាជួលនឹងទិញត្រឡប់មកវិញអ្នកជួលត្រូវបង់ប្រាក់ចំនួន $66,600 ដុល្លារជារៀងរាល់ឆ្នាំទៅឲ្យកូនកូនរបស់គាត់ក្នុងរយៈពេល99ឆ្នាំលូហ្វេត្រាំបានមកកើតគម្រោងជាច្រើនផ្សេងទៀតដែលមានលក្ខណៈស្តីងនឹងគម្រោងនេះដែរសម្រាប់ផ្ដល់ជាចំណូលដល់គ្រួសារនិងកូនកូនរបស់គាត់កាលតាំងឆ្នាំ2018នេះលោកដូណាល់ត្រាំទទួលបានប្រាក់ចំនួន$413,000ដុល្លារអាមេរិកពីគម្រោងអចលនទ្រព្យរបស់ឪពុករបស់លោក2. កម្ចីពីគ្រួសារនៅឆ្នាំ1940លោកហ្វេត្រាំបានទិញដីមួយកន្លែងនៅក្នុងតំបន់ Brooklyn ដើម្បីសាងសង់ Surf Haven Apartment លោកបានខ្ចីប្រាក់ពីធនាគារដើម្បីយកមកសាងសង់គម្រោងនេះដោយប្រើជាអត្រាការប្រាក់រហូតដល់ឆ្នាំ1980លោកបានផ្ទេរបំណុលនេះទៅឲ្យលោកដូណាល់ត្រាំនិងសាច់ញាតិគ្រួសារផ្សេងទៀតជាអ្នកកាន់កាប់វិញម្ដងដោយផ្ដល់ជាអត្រាការប្រាក់ខ្ពស់ជាងធនាគារទៅទៀតតាមរយៈអត្រាការប្រាក់នេះលោកដូណាល់ត្រាំបានទទួលប្រាក់ច្រើនជាង7.8លានដុល្លារនាពេលបច្ចុប្បន្ននេះ3. ការប្រើវិធី Greg Greg គឺជាវិធីដែលអ្នកវិនិយោគអចលនទ្រព្យនៅក្នុងសហរដ្ឋអាមេរិកតែងតែប្រើប្រាស់ដើម្បីគេចពីការបង់ពន្ធធ្ងន់ធ្ងរនៅឆ្នាំ1995លោកដូណាល់ត្រាំនិងសាច់ញាតិផ្សេងទៀតចាប់ផ្ដើមបែងចែកទ្រព្យសម្បត្តិរបស់លោកហ្វេត្រាំដើម្បីកាន់កាប់ក្នុងគោលបំណងកាត់បន្ថយពន្ធដែលមានតម្លៃច្រើនជាង100,000ដុល្លារអាមេរិកជាស្ដែងនៅឆ្នាំ1982អចលនទ្រព្យរបស់លោកដូណាល់ត្រាំដែលមានតម្លៃច្រើនជាង15.3លានដុល្លារអាមេរិកប៉ុន្តែដោយសារតែប្រើប្រាស់វិធីសាស្ត្រ Greg នេះតម្លៃនេះមានត្រឹមតែ2.9លានដុល្លារអាមេរិកតែប៉ុណ្ណោះ4. ក្រុមហ៊ុនតូចតែជាក្រុមហ៊ុនដ៏អស្ចារ្យក្រុមហ៊ុនតូចតែជាក្រុមហ៊ុនដ៏អស្ចារ្យនេះគឺជាការចាប់ដានរបស់លោកហ្វេត្រាំលោកដូណាល់ត្រាំធ្លាប់បានលើកឡើងថាឪពុករបស់លោកគឺជាអ្នកចរចារបស់អស្ចារ្យម្នាក់ហើយលោកក៏ទូបានចំណេះដឹងជាច្រើនក្នុងការវិនិយោគពីឪពុករបស់លោកលោកត្រាំទទួលបានកម្ចីតិចតួចពីឪពុករបស់លោកក្នុងការចាប់ដើមការវិនិយោគដំបូងរបស់គាត់លោកធ្លាប់បានខ្ចីប្រាក់ចំនួន$10,000អាមេរិកពីឪពុករបស់លោកហើយលោកក៏បានសាងសង់ក្រុមហ៊ុនដែលមានតម្លៃច្រើនជាង$100,000អាមេរិកនាពេលបច្ចុប្បន្ននេះ